នៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2014នេះបន្ទាប់ពីបានអញ្ជើញចូលរួមសម័យប្រជុំជាវិសាមញ្ញនីតិកាលទី5ដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ដល់បទសម្ភាសន៍ទៅកាន់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលមានទិដ្ឋភាពដូចតទៅអបាញ់មិញតើណែតើជាក្មួយក្មួយខ្ញុំហៅក្មួយក្មួយទីចោះបានលឺអេដាមសមអេស៊ីហើយបានលឺខ្ញុំនិយាយប្រហែលជាមានចាក់សម្លេងមកក្រៅហើយគឺយើងបានធ្វើការខិតខំរួមគ្នាហើយថ្ងៃនេះมันក្រំតែជាការតិចនៅក្នុងរវងក្របខណ្ឌនៃគណៈបកទាំងពីរដែលធ្លាប់បានធ្វើហើយធ្លាប់បានលើកឡើងអំពីការរួមរួមគ្នានោះទេប៉ុន្តែថ្ងៃនេះប្រជាពលរដ្ឋនៅទូទាំងប្រទេសបានស្ដាប់ឮនៅសម្ដីរបស់អាដាមសាមណេស៊ីនិងសម្ដីរបស់ខ្ញុំហើយសូមស្នើឲ្យប្រសង់និងប្រជាពលរដ្ឋកត់ត្រាទុកនៅសម្ដីរបស់គណៈបកទាំងពីរហើយក្នុងនោះបញ្ហាជាមូលដ្ឋានរបស់យើងការរួមរួមខ្ញុំក៏បានរំលឹកបន្តិចដែរថាបើសិនជារឿងនេះប្របានកើតឡើងតាំងពី10ខែមុនវាមានបញ្ហាអ្វីទេប៉ុន្តែយ៉ាងណាក៏ដោយចុះមកយឺតប្រសើរជាងមិនបានមកអញ្ចឹងខ្ញុំអាចនិយាយបានថាប្រជាពលរដ្ឋកម្ពុជារបស់យើងគួរតែត្រូវបានទទួលយកនឹងការសប្បាយរីករាយមួយដោយការលើកឡើងអាដាមសាមអេស៊ីបានបញ្ជាក់នៅអ្វីដែលខ្ញុំធ្លាប់បានលើកឡើងអំពីនយោបាយទឹកឡើងត្រីស៊ីសម្បោចទឹកហើយសម្បោចស៊ីត្រីរឿងនេះវាមិនល្អទេអ្នកណាឡើងកាន់អំណាចវាជារឿងមួយប៉ុន្តែធ្វើម៉េចឲ្យអ្នកដែលមិនកាន់អំណាចនោះគេបានសេចក្តីសុខផងដូចជាសប្តាហ៍ថ្ងៃខ្ញុំបានបញ្ជាក់អំណាចមិនហើយសប្តាហ៍ថ្ងៃគណៈកម្មាធិការប្រជាជនកាន់អំណាចដូច្នេះគណៈបកដតីគេក៏អាចរស់នៅជាមួយបានហើយខ្ញុំសង្ឃឹមថាបកដតីនឹងអាចធ្វើដូចគ្នាបែបនេះសម្រាប់បញ្ហាគណៈបកប្រឆាំងមានការលៀបព័រមកដល់គណៈបកប្រជាជនថាជាអាយ៉ងរបស់យួនហើយសម្ដេចបានលើកឡើងមិនមែនតែសម្ដេចទៅយល់ឃើញយ៉ាងដូចសម្ដេចដែរសម្ដេចជុំវិញបញ្ហាការលៀបព័រនេះរបស់គណៈបកគ្រូចិត្តកន្លងមកបញ្ហានេះត្រូវបានរំលឹកកម្មាញ់មិញហើយហើយយើងនឹងរងចាំមើលថាតើការលៀបព័របែបនេះនឹងមានបន្តទៀតឬទេក្នុងពេលដែលមានដឹកនាំបកបានធ្វើការប្រាជ្ញាថានឹងធ្វើការរួមរុំស្មារតីរួមរុំគ្នាអញ្ចឹងទេខ្ញុំយើងនឹងរងចាំមើលអ្នកណាបើកប្រតិបត្តិការវាយអ្នកណាមុននេះគឺជាបញ្ហាសំខាន់ណាស់ដើម្បីប្រជាពលរដ្ឋអាចផ្ដល់នៅសញ្ញានិងផ្ដល់នៅបន្ទុកតើអ្នកណាគោរពនៅស្មារតីយើងអប់រំនៅស្មារតីនៅក្នុងសមាជិកសមាជិកាអ្នកគាំទ្ររបស់យើងឲ្យមានការគោរពទៅដល់គណៈបកដតីដែលមិនមាននិន្នាការដូចយើងប៉ុន្តែតើគណៈបកដតីគេគោរពយើងឬអត់ដូចជាវប្បធម៌លៀបពណ៌ស្ដីអំពីបញ្ហាអាយ៉ងវៀតណាមឬអាយ៉ងយូនេះជាដើមអញ្ចឹងសំរងសំអស់លោកអ្នកតាមដានអស់លោកជាអ្នកសារព័ត៌មានអស់លោកមានលទ្ធភាពលើសពីខ្ញុំទៅទៀតអញ្ចឹងតាមដានមើលអ្នកណាបើកការប្រតិបត្តិការលៀបពណ៌អពីបញ្ញានេះតែមួយសំសួរថាអាចទុកចិត្តបានប៉ុណ្ណាទេយុទ្ធសាស្ត្រស្ត្រីស៊ីសម្ោចសម្ោចស៊ីត្រីទៅវិញគណៈបាទពីបញ្ហានេះគឺសម្រាប់ខ្ញុំមកជីវិតរបស់ខ្ញុំ2/3នៃជីវិតខ្ញុំបានប្រើប្រាស់បញ្ហានេះ
បញ្ហាការចរចាការសន្តិភាពតាមរបៀបឈ្នះឈ្នះនេះទៅក្នុងដំណើរការនៃការបង្រួមបង្រួមជាតិអស់លោកប្រហែលជាអាចដឹងបានពិតមែនតើអស់លោកជាក្មេងចំណាំក្រោយប៉ុន្តែខ្ញុំគិតថាអស់លោកបានមើលនៅក្នុងប្រវត្តិនៃការចរចារបស់ខ្ញុំហើយប្រវត្តិនៃនយោបាយឈ្នះឈ្នះដើម្បីឯកភាពទឹកដីខ្ញុំសង្ឃឹមថាជនជាតិកម្ពុជារបស់យើងគណៈបកនយោបាយនេះក៏មានស្មារតីដូចគ្នានេះដែរហើយក៏មិនចង់ឲ្យប្រទេសមានការបែកបាក់ទេហើយខ្ញុំមានការជឿជាក់ទៅលើសម្ដីរបស់អៃដាមសំរេងស៊ីហើយសង្ឃឹមថាអៃដាមសំរេងស៊ីនឹងអបរំទីក្នុងរបស់គណៈបកគាត់ដើម្បីបញ្ចប់នៅបញ្ហាការបែកបាក់ជាតិនេះហើយខាងគណៈបកវិជនក៏ធ្វើការប្រឹងប្រែងដើម្បីអបរំទីក្នុងរបស់ខ្លួនប៉ុន្តែអ្នកទាំងអស់គ្នាបានដឹងហើយថាខាងគណៈបកវិជនមិនមែនជាអ្នកផ្ដើមហេតុព្រោះនៅក្នុងស្ថានភាពដែលខ្លួនកាន់អំណាចរាប់សិបឆ្នាំគឺខ្លួនបានខិតខំធ្វើពីការបែកបាក់មកកាន់ការបង្រួមបង្រួមជាតិពីការប្រជុំមុខមកកាន់ការសហការនេះជាបញ្ហាដែលគណៈបកប្រជាជនបានធ្វើអស់លោកបានឃើញហើយក្នុងរយៈពេលកន្លងទៅតើគេជេរខ្ញុំប៉ុណ្ណាគេស្ដីបន្ទោសប៉ុណ្ណារហូតទៅដល់ប្រមាថដល់ជីវិតរបស់ខ្ញុំថែមទៀតផងប៉ុន្តែទីចុងបំផុតខ្ញុំនៅតែជួយរៀបចំហើយឥឡូវនេះខ្ញុំក៏ពងតែគិតថាខ្ញុំត្រូវធ្វើឲ្យបានអភិវនិសមាជិកសមាជិកាតំណាងរាជគណៈបព្វជិទ្ធបោះឆ្នោតជូនតំណាងបេក្ខជនដែលមកពីគណៈបកសង្គ្រោះជាតិទាំងកម្រិតអនុប្រធានសភានិងកម្រិតនៃគណៈកម្មការនេះនេះព្រោះបើសិនជាសង្ឃឹមទៅលើតែសម្លេងឆ្នោតរបស់គណៈបកសង្គ្រោះជាតិមិនគ្រប់គ្រាន់ទេដូច្នេះចាំបាច់ណាស់ត្រូវមានសិលឹកឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាហើយក្នុងនោះតួនាទីរបស់ខ្ញុំត្រូវធ្វើគឺធ្វើយ៉ាងម៉េចឲ្យសិលឹកឆ្នោតគ្រប់គ្រងសមាជិកគ្រប់គ្រងប្រជាជនរបស់គណៈបកសង្គ្រោះជាតិបានច្រើនតាមដែលអាចធ្វើទៅបានខ្ញុំនឹងប្រឹងធ្វើលើរឿងនេះហើយរឿងនេះអ្នកអាចតោះគ្រាក្មួយក្មួយអាចយល់បានទឹកចិត្តរបស់ខ្ញុំក៏ដូចជាថ្នាក់ដឹកនាំរបស់គណៈបព្វប្រជាជនគឺបំណងឲ្យប្រជាជនបានសេចក្តីសុខប្រទេសជាតិបានសេចក្តីសុខហើយរួមគ្នាធ្វើការដើម្បីប្រជាជនបាទសម្រាប់ឆ្លងតបទៅនឹងសង្គមស៊ីវិលនិងគណៈបព្វប្រជាជនក៏តែងទទួលឲ្យការស្ម័គ្រការពារប្រមុខរដ្ឋាភិបាលជាមកទីទៅទីសម្រាប់ផ្លូវតបណាខ្ញុំគិតថាបញ្ហានេះគឺអាដាមសំរងស៊ីបានលើកឡើងកាលពីថ្ងៃទី16 17ខែកញ្ញាម្ដងគាត់ជាអ្នកលើកគាត់ថាគាត់នឹងដាក់នៅសំណើច្បាប់បែបនេះសម្រាប់គណៈបព្វជិជនគឺគាំទ្រប៉ុន្តែក្រោយមកត្រូវបានគេធ្វើអាជីវកម្មហើយគណៈបព្វជិជនកំពុងសះស្បើយរកការពៀកលើជាថ្មីម្ដងទៀតថ្ងៃ22ខែកក្កដានេះអាដាមសំរងស៊ីបានលើកសាយជាថ្មីខ្ញុំបានប្រាប់គាត់ថាមិនចាំបាច់ទេព្រោះបើក្រំតែធ្វើដើម្បីនឹងយកទាញយកផលប្រយោជន៍ហើយឃោសនានោះមិនចាំបាច់ទៅទេគឺម្នាក់ចេះការពារអភិអក្សររបស់ខ្លួនឯងមិនសំខាន់ទៅលើអានោះទេសំខាន់ត្រង់ថាតើបន្ទាប់ពីការឈប់ចាក់ចែងពីតម្លៃទៅតើគេគោរពតើដល់ទួលនាទីអ្នកដឹកនាំមុននេះបញ្ហាដែលបានកើតឡើង
យើងបានឃើញជាបន្តបន្តនៅប្រទេសមួយចំនួនឥឡូវសូម្បីតែនៅឯប្រទេសហ្វីលីពីនអតីតប្រធានរដ្ឋកំពុងស្ថិតនៅក្នុងគុកនៅឡើយនេះអញ្ចឹងបន្តពីប្រធានរដ្ឋប្រធានរដ្ឋអាគីណូចូលឈប់ទៅតើប្រធាននេះទៅប្រដីថ្មីនឹងចូលអ្វីទៅលើអាគីណូព្រោះឥឡូវអាគីណូមិនតាន់ជាប់អាណត្តិផងគឺចាប់ផ្ដើមមានការចោតប្រកាន់ទៅហើយយើងបញ្ហានេះតើវិវាទសក្តិសក្តិទេតាមរបៀបនយោបាយទឹកឡើងត្រីស៊ីសម្បោចទឹកហើយសម្បោចស៊ីត្រីយើងខ្ញុំគិតថាដំណាក់កាលនេះមិនតាន់ចាំបាច់ទេហើយចាំដល់គិតដល់បែរជាដំណាក់កាលក្មួយក្មួយអាចជាដំណាក់កាលត្រូវការចាប់ប្រាប់មិនដែលឥឡូវមិនតាន់ចាំបាច់ទេខ្ញុំមានការសារទៅខ្ញុំមានពុសសារសំស្លាក់ដីខ្មែរខំសំមិនសម្ដេចអូខ្ញុំបានតាមដានដល់យកចិត្តទុកដាក់ម្សិលមិញនេះជាផតសម្ដានដែលខ្ញុំបានបើកមើលដល់តល់ហើយខ្ញុំមានការពេញចិត្តយ៉ាងខ្លាំងជាមួយនឹងសាលកម្មនៃតុលាការកូនកាត់មួយនេះយើងបានប្រឹងប្រែងដំណើរការរឿងនេះហើយម្សិលមិញបន្ទាប់ពីកាត់ក្តីហើយនៅពេលបាយខ្ញុំបាននិយាយជាមួយភរិយារបស់ខ្ញុំថាយើងរងចាំអស់35ឆ្នាំនិង8ខែគត់មានន័យថាម៉េចយើងបានព្រួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនៅថ្ងៃ7មករាឆ្នាំ1979ប៉ុន្តែគេមិនដែលទទួលស្គាល់ពេលនោះគេដាក់កម្ពុជាមកដល់យើងខ្ញុំមកដល់ករាប្រជាជនថាវាយគេនោះគឺខុសរហូតដល់គេនិយាយថាឆ្អឹងស្អីស្អីសតើសប៉ះនេះទេខ្លួនខ្ញុំផ្ទាល់ទៅចរចាខ្ញុំបាននិយាយច្បាស់ថាកន្លែងសំរុំរបស់ពួកខ្មែរក្រហមគឺតុលាការកាត់កើកាត់ទោសមិនមែននៅក្នុង ANC ទេក៏ប៉ុន្តែពេលនោះគ្មាននរណាយកចិត្តទុកដាក់ចំពោះយើងទេយើងបានស្នើដាក់នៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីថាការទប់ស្កាត់ការវិលត្រឡប់នៃរបបអតីតកាលក៏ប៉ុន្តែគេមិនបានចាប់អារម្មណ៍ទៅនឹងអ្វីរបស់យើងទេបានត្រឹមមកពាក្យទប់ស្កាត់ការវិលត្រឡប់នៃរបបប្រល័យពូជសាសន៍ប៉ុន្តែគេបែរជាមិនហ៊ានដាក់នៅពាក្យនេះបានត្រឹមដាក់ពាក្យថាទប់ស្កាត់ការវិលត្រឡប់នៃអតីតកាលថ្មីថ្មីអញ្ចឹងទេមានន័យហើយឆ្នាំ1979ពេលនោះអតីតរដ្ឋកម្ពុជាអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាបានកាត់ទោសខ្មែរក្រហមបន្តែគេអត់ទទួលស្គាល់គេជួយខ្មែរក្រហមឲ្យវាយប្រជាជនកម្ពុជាប្រលិចថែមទៀតបន្តែម្សិលមិញនេះគឺយុទ្ធធម៌បានប្រោសសម្រាប់ជួយមកគោះហើយថាអ្វីដែលយើងបានធ្វើកាលពីជាង35ឆ្នាំមុនគឺត្រឹមតែបានន័យថាយើងរងចាំនៅយុទ្ធធម៌នេះអររយៈពេល35ឆ្នាំនិង8ខែព្រោះម្សិលមិញថ្ងៃទី7យើង35ឆ្នាំ8ខែនេះតំណតើរងចាំនៅយុទ្ធធម៌មួយនេះវាលំបាកវាឈឺចាប់ប៉ុន្តែម្សិលមិញយើងមានការធូរអារម្មណ៍ថាយុទ្ធធម៌ត្រូវបានផ្ដល់ពិតមែនតើអ្នកនេះគឺរស់មិនបានយូរប្រហែលទេប៉ុន្តែទោះមកជីវិតនេះលំមគ្រប់គ្រាន់ដើម្បីនឹងប្រជាជនសាធារណៈសម្រាប់កម្ពុជាយើងគួរតែអរគុណ